មានការអីណា អង្គស្រីចា បងស្រីលីបអងមិនក៏មីងឃីងមកជាមួយបែបនេះ? អូ គាត់ទៅចូលរួមពិធីរៀបការរបស់បងនឹមនួនហើយ ហើយចុះហៀឆេងលឹបអត់ទៅចូលរួមទេ? អូ ទៅស៊ីអីមកគេមីងប្រាប់ផងនឹងណា អាណាហៀយកក្រោយតាណាណា ខូចការខូចអាពេលកូននេះ គឺបងយកទៅផ្ញើអង្គសៃយ៉ាផងណា។ អូយ ខ្ញុំអត់យកទេ ក្រូចនៅផ្ទះខ្ញុំណាផ្លែពេញទាំងដើម អាណែឡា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 នសំខ្ញុំសុំភ្លក់មួយ។ ហេហេ អាមីងបាំងទេ មីងបាំងទេ ពួកឯងនេះអាគីមីងវិស៊ីណាជាក់ក្រូចយើងលេអាមីងតែអង្គសៃយ៉ាមួយទេណា។ អូ ជួយជ្រេញជ្រេញណាជ្រេញណា មែនទេបងសៃយ៉ា? ឃើញមកពេលណាគួរឲ្យស្អប់ ថ្ងៃនេះច្បាស់ជាសយមិនខានទេខ្ញុំ។ ពាក្យចាស់លោកពោលថាស្អប់ចំពប់លើណាអេស តែថ្ងៃនេះណាឡាន់ណាសយបាក់ហេណាអេសអេ យកទៅពីញ៉ាំ។ ខ្ញុំអត់យកទេ តោះពួកយើងត្រឡប់ទៅវិញ តោះឆាប់ទៅ បាក់គេទេអើ អាណែអាកុំពីលិចណា អាឡោះសំដែងលឺលីវិញប្រៀបដូចជាក្របស៊ីឡែងបែបនេះ ហើយវាក៏អង្គជីងគ្រប់លីបអួទៅទៀតផងណា អាឡោះ អ្នកណាអន់ជាងណាណាអាអាហៀបនេះឡាប់ងធូហើយ អាវាគេមានពីណាអង្គជាងពីណាទេណា ការពឹងយើងទាំងពីរអ្នកនេះពីអង្គទាំងអស់គ្នា។ សាយ៉ា ហា បងមេឃ បងមេឃបាត់បងឯងទៅណាមិនដែលឃើញសោះ បងមេឃ បងឯងរវល់ទៅណាណ៎? បងនឹមនួនរៀបការឲ្យណា។ នួនរៀបការ បងឆាត់ឆៃឃើញបងនួនទេហ្នឹងហ៎? អូ អ្នកនាងឯងនៅក្នុងបន្ទប់នេះ ដល់ពេលកាត់សក់ហើយនួន លីលោកអាចារ្យក៏ទៀមពី3ដងហើយ។ បងនួនណា បងនួន បងមេគាត់ចាំនៅខាងក្រោម ថាម៉េចបងមេឃ? ចា គាត់ជាពស់មែនទេបង? ថាម៉េចបងមេឃ? គឺបងមេឃមិនមែនពស់ទេ មានពស់មកពីណា? បងមេឃមែនទេណា? ចា គឺបងមេឃ បងមេឃទាំងសាច់ទាំងឈាម។ មេឃ ប្រយ័ត្នមានរឿងណានួន ខ្ញុំមិនខ្វល់ទេបង សិទ្ធិនីកុំមុំអីយូរម៉េះ លោកអាចារ្យចាំតិច នួននួននួន មេឃពិតជាបងមេឃ បងខ្លាចជាមនុស្សវិញហើយឯង នួន បងនឹកអូនណា អ្នកម៉ែគាត់ស្លាប់ហើយ ព្រោះតែជួយជីវិតបងឲ្យក្លាយមកជាមនុស្សវិញ។ អ្នកមីងស្លាប់ ហេតុអី ហេតុអីក៏ជីវិតពួកយើងជាប់នឹងរឿងបែបនេះ? បងមេឃ ឯងទៅណាមិនបានជាដាច់ខាតពីខ្លួន លោកម្ចាស់ សូមលោកមេត្តាសន្តោសប្រណីដល់ខ្ញុំនឹងនួនផង លោកម្ចាស់ ព្រោះខ្ញុំនឹងនួនបានក្លាយជាប្តីប្រពន្ធនឹងគ្នាទៅហើយ លោកម្ចាស់។ អើយ ឆេលោកម្ចាស់ លោកម្ចាស់ អាសត្វសេរពើ អាកំពុយថោក ឯងនិយាយនេះ តែឯងមានដឹងទេថា សន្តានពួកឯងនេះជាស្អី អូលោកម្ចាស់ បងមកមិនប្រាប់ឲ្យខ្ញុំចូលជាមួយបងម៉េចទេបងសម្រាប់ខ្ញុំតាពីមកបងសម្រាប់ខ្ញុំទៅបងសម្រាប់ខ្ញុំមកបងសម្រាប់ខ្ញុំមក អាកុកអូមិនខ្លួនឡើងនៅផ្ទះភ្លៀង នួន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 កុំទៅរៀបការចោលបងអីនួនអត់ទេនួន ម៉ែខ្ញុំមិនប្រាប់រៀបការទេ នេះខ្លួន រៀបការទេ ត្រូវចាំទុកនៅក្នុងបាយក្បាលហមផងបាទហមរៀបការទេអញនឹងសម្រាប់អានេះឆាយចាំរៀប ហើយតែក៏បំបាយបំបាក់ពួកខ្ញុំនួន ម៉ែបងចាំអូនផងណាម៉ែអូនមកក្បាត់បងទេម៉ែ ថែរក្សាខ្លួនណាអូនបងនៅរងចាំអូនតែម្នាក់គត់ រងចាំអូនណា នួន ហ៎ នួនអូ អូយលោកប្តីឃើញទេក្តីអាម៉ាស់របស់លោកប្តីយកទៅទុកនៅឯណាឈាមអាក្រក់របស់ម៉ែវាបានមកសល់ទុកឲ្យកូនចាំមើលណាតែកូនខ្ញុំវាកាត់ចេញមកវាមិនថោកទាបដូចជាវានឹងទេហេអីក្បាត់ខាងឯងទៅអំផងឯណាមិនកាត់ជួយកាន់កស្រា លែងអញលែងអញលែងអញហើយតែក៏ពួកអញចង់បំបាយបំបាក់ពួកយើងលែងអញ អាក្អែកឯងចង់ពាក់ស្លាប់ហង នួននួនបងរងចាំអូននួននួនបងប្អូនអើយជួយដឹងផងទៅថាខ្ញុំស្រឡាញ់នួនបងប្អូននួនជាប្រពន្ធរបស់ខ្ញុំហើយឯងក៏បំបាយបំបាក់ខ្ញុំនួននួននួនបងស្រឡាញ់អូនបងរងចាំអូននួនបងស្រឡាញ់អូននួន ធ្លាប់ឃើញដែរកាលពី20ឆ្នាំមុនគឺម្ដាយរបស់គេក្បាលសុទ្ធតែពោះតែឥឡូវមកកូនគេក្បាលសុទ្ធពោះទៀតហួយចុះពីកម្មពីអីកម្មពីម្លែពាហើយពាអូយហើយមនុស្សអីក៏ចម្លែកខុសគេអញ្ចឹងអូព្រះអាឡាអើយជួយខ្ញុំផងកើតជាតិណាណាកុំឲ្យខ្ញុំជួបខ្ញុំប្រទេអូយភ័យណាស់លោកអើយអូយគួរឲ្យខ្ពើមខ្ពើមកោតនេះកោតអូយគួរឲ្យកោតឯនេះក៏កែបកោតនឹងណាខាត់កោតនឹងនាងនឹមនួនហ្នឹងវាលេបរួចអូយព្រះអាឡាអើយព្រះអាឡាអើយជួយលោក ថែបងកធំថែយកឡើងទៅលើភ្លេងទៅណាកុំធ្វើប្រហោស្អែកណាអាលឿនឡើងទៅអាលឿនឡើងទៅមនាងអើយណែលើបន្លែនេះទៅបើខ្លោចទុកនឹងហើយហ្នឹងណាតោះស្រួលបួនណាប្រយ័ត្នឆ្កែស៊ីណាអត់ទៅអត់ឆាប់តិចខ្ញុំដឹងថាការដែលយើងបាត់បង់អ្នកដែលយើងស្រឡាញ់តើវាមានការឈឺចាប់ប៉ុណ្ណានួនប៉ុន្តែបើសិនជានួនពិតជាស្រឡាញ់បងមេនួនត្រូវធ្វើអ្វីៗគ្រប់បែបយ៉ាងដើម្បីគាត់ខ្ញុំព្រមធ្វើគ្រប់យ៉ាងឲ្យតែបងមេបានសុខណាសយ៉ាអញកាត់អីនឹងសយ៉ានួនខ្ញុំដូចជាមិនស្រួលខ្លួនទេឯងកាត់អីនឹងខ្ញុំគិតចង់លាឯងទៅផ្ទះមុនហើយណានួនឯងកាត់ស្អីនឹងខ្ញុំមិនដឹងទេនួនខ្ញុំទៅហើយណាសយ៉ាខ្ញុំមិនព្រមទេអូកូនកូនខ្ញុំមិនព្រមទេអូ ធ្វើយ៉ាងជាអាបព្រះអើយហេតុអីទៅតើខ្ញុំសង្ឃឹមអ្វីទៀតទៅឈប់ស៊ីភ្លាមបរិវេណនេះជាទឹកដីរបស់អញមីអាប់អាណាធិបតេយ្យនាងឯងឈប់ស៊ីភ្លាមនេះជាផ្ទះមិត្តភក្តិរបស់ខ្ញុំនាងអាប់កញ្ចាស់ស្បែកស្វិតភ្នែកលៀនមាត់ធំនាងឯងមានសិទ្ធិអីមកហាមមិនឲ្យយើងស៊ីរបស់នេះបើមិនចង់ឈឺខ្លួនបើមិនចង់ឲ្យអ្នកភូមិគេដឹងមីអាប់កំមុំស្ទើរភ្លើងឯងឆាប់ចេញភ្លាមទៅស្រីអាប់អាវ៉ាសែទោះជាយ៉ាងណាយើងក៏ជាអាប់ដូចតែគ្នាហ្នឹងតែយើងជាអាប់លំដាប់ថ្នាក់លើវើយឆាប់ចេញភ្លាមទៅតែលុយយើងអត់ទ្រាំមិនបានស៊ីឲ្យឆ្ងាញ់មកទៅនាងអាប់កញ្ចាស់មកគ្រាន់តែផឹកអាងខ្លាយមិនអស់ប្រហែលទេប៉ុន្តែអានេះវាស៊ីដល់ហ្មងណាអាងកាងកូនចថៃអត់មានស្អីខ្លាំងងាប់អាសឆៅហ្នឹងអូយទានេះដេកផ្ងាហាកកូទៀតនេះមកស្អីមានរឿងស្អីកើតឡើងអានិយាយច្បាស់មកមើលតាស្អីគេទៅមានស្អីអើអាចចូលតងាយចូលក្នុងពីងអរ៉ាត់អីគេតាទីងអាតាទីងអីគេអាបើយកអាបើយកចាប់ទៅកងឡាត់មើលអីឡែងឯងនៅមុខស្អីយើងនឹងអាបអីបាទឃើញប៉បែទៅមិនឃើញតាលុះខានេះបងវិញបងវ៉ាន់អត់ហើយដូចជាឯណាអាបមែនមងហើយអាបណែណាទៅណាអាបហ៎អត់ឃើញអាបវាហត់លឿនពេកមើលអត់ទាន់ទេលោកសថៃទេវាអូយវឹកបងអូយអាបមង្គលណាស់លោកប្តីអាបមង្គលណាស់អូយឈឺណាស់ ឯងហេតុអីក៏ឯងជាអាបអូនខ្ញុំហេតុអីខ្ញុំមិនដឹងទេបងពីអូគេប្រកាសជាមិនលើកលែងទោសឲ្យអូនទេអូនខ្ញុំអូនខ្ញុំ អូនមិនស្រួលខ្លួនមែនទេអត់ទេហើយមិនក៏ធ្វើមកអញ្ចឹងសយាបងស្អប់អាបទេខ្ញុំសួរថាបងស្អប់អាបទេអូសែតស្អប់អូសែតស្អប់ចិត្តទីបបតអូយសែស្អប់តាអាបអូយសែស្អប់ជាទីបំផុតបិទថាចឹងឯងសាយ៉ាសែស្អប់ណាកាលពីយំមិញខ្ញុំកាប់អាបដៃពវៀនអូយឯអាកានអមលិនក៏ដឹងដែរ អូយថាមានតែឯងហ៎យប់មិនយ៉ាយប់មិនគេផ្អើលនាំគ្នាកាប់អាបនៅផ្ទះរបស់នួនឯណោះអូគេផ្អើលពេញស្កកពេញព្រំដែរអែប៉ុន្តែកម្មប្រយុមិញមីងខ្យងស្លាប់បាត់ទៅហើយមីងខ្យងស្លាប់បាត់ហើយបងកូនក៏មីងខ្យងតែយើហើយអែអាកនហើយកុំអួតពេកកាលពីយប់មិញលិនក៏បានចូលងុំកាប់ពោះវៀនអាវគេដាច់ចង្កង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 ់យកមើលអីអ្នកនាងសាយាខ្លាចអាបទេមិនអីទេបាក់អូនសាយាខ្លាចអាបនោះណាចាំយប់នេះលិនមកដេកយាមការពារបើសិនជាមានរូបឡាន់នោះណាខ្មោចពេកបីសាចវាមិនហ៊ានមកមានទេណាអែហោះយកទៅបងម៉ាន់និយាយឡប់ឃើញទេអ្នកនាងសាយាខឹងហើយតែអូនសាយាណាមិនដែលខឹងនឹងឡាន់ទេតែគេមិនចង់ឃើញបងឯងអាកន ba mẹ cho đừng hả? Mấy mẹ vậy? Chắc là cũng có 5 mẹ rồi. Còn mẹ rồi phải chập cái nhà chậpទៅសាយាបងឃើញទេបងលឺទេថាអ្នកណាក៏គេស្អប់ខ្ពើមអាបដែរថែមទាំងរូបខ្ញុំម្នាក់ទៀតខ្ញុំស្អប់អាបខ្ពើមអាបរអាមអាបជាទីបំផុតអ្វីដែលបងស្អប់អ្វីដែលបងខ្ពើមតែពេលនេះវាបានធ្លាក់មកលើបងបងមិនយល់ទេហេតុអីក៏មីងសោមាទេកម្មទាននេះឲ្យមកបងបងស្រីបងកុំធ្វើបានទេខ្ញុំសុំសំពះអង្វរបងបងមិនចង់ទេការស្លាប់មិនមែនជាវិធីដោះស្រាយបញ្ហាទីណានំនួនរឿងអ្វីវាបានបញ្ចប់ទៅហើយអតីតកាលវាមិនមែនជាសម្បល់អន្ទោលតាមបច្ចុប្បន្នទេរឿងអនាគតទើបវាជារឿងសំខាន់បងស្រឡាញ់អូនខ្លាំងណាស់ណានំនួនបងសូមសន្យាថានឹងថ្នាក់ថ្នមថែរក្សាអូនអស់មួយជីវិតសេចក្តីស្រឡាញ់ពិតវាមិនអាចកុហកបានទេកុំខ្លាចទាំងសោះហេតុអីក៏បងមិនអាចធ្វើបានក្រែងនៅយប់នេះគឺជាយប់ពិសេសរបស់បងហើយនឹងអូនហើយតើអីប៉ុន្តែសេចក្តីស្នេហាបរិសុទ្ធគឺវាផុសចេញពីកៅអៅបេះដូងពិតហើយវាមិនអាចចេញមកត្រឹមបងមាត់នោះទេពិតហើយឥឡូវនេះបងនឹងបញ្ជាក់ប្រាប់អូនថាបេះដូងបរិសុទ្ធបងនេះពីពុកកញ្ជុលប៉ុណ្ណានឹមនួនសក់ឡើងកុំរើឡើងម៉ែចូលអូនផងម៉ែអសក់ម៉ែចូលអូនផងម៉ែចូលអូនផងម៉ែជួយកូនផងស្ដាប់ចុះលោកប្តីសំឡេងធ្ងរឲ្យរហឹមនួនក៏របស់បងនឹងណាបើវាបានណែបនិតជាមួយក្មួយសុកហើយណាបាត់ជាផ្អែមជាប់មាត់បេះមិនចេញទេ មានរឿងអីសោះណាពូធំណាពូអូនបងអូនយ៉ាងម៉េចហើយ ម៉ែឈឺពោះ ម៉ែជាមួយនឹងម៉ែម៉ែ ឯងឆាប់តាមយាយមកមក ម៉ែអូននឹកបងខ្លាំងណាស់ ឈឺពោះ ប្តីសម្លាញ់នាងរងរឿងប្រពន្ធចុងនឹងចាប់យកកូនកំមុំនឹងមករៀបការជាមួយអាសុកកូននាងចន្ទ្រាអូយអ្នកមានកិត្តិយសស្អីខាងក្នុងស្អីដូចផ្លែល្វាលោកអើយណែនេះកកែចង់និយាយដល់គេកន្លែងណាក៏តែតែលំមិនតាន់ដាច់ផងមកកាត់សយទាំងព្រលឹមអល់ណែខំនិយាយប្រាប់លខះកឲ្យសំនឹងគ្រក់មួយមកអូយមិនឲ្យទេអូយអូយអូយមិនក៏ដាច់ណាមិនមែននាងកែបនាងកែបបោកអូយហើយអានាងកងកែបាទជួយតាំងសិទ្ធិគ្រប់មួយនេះនេះតអាណែខ្លាំងទៅខ្វះខ្ញុំពី3នាលអាកុំមួបង្កែខុសគួអីអាអូទីអូស៊ីតំតអាអូនាងសាច់យ៉ាទៅទៅជេកចូលអូយស្អីនាងសៃយ៉ានេះអីក៏មុខអោនមុខឆ្ងោកឆ្ងោកតទូតាផាហុំហ្នឹងអូយគួរឲ្យឆ្ងល់ណាស់វើយរួចថ្ងៃណាបានរៀបការប្តីសេកដូចនាងនឹមនួននោះហាឃើញតែផុសផុសប្រពាក់ប្រពន្ធពេញភូមិដូចកងសេះដោយញីដោយឈ្មោលណែមីងកង្កែបគេល្បីពេញទាំងភូមិអើអញល្បីអញ្ចឹងល្បីថាម៉ែមីងហ្នឹងយីកាលពីកំមុំរត់តាមប្រុសហើយគេស្អប់មីងកង្កែបឯងគ្រប់គ្នាព្រោះតែមីងកង្កែបឯងចជេចចូលនិយាយដើមគេខ្លាំងណាស់ហាអាកូនពីណានិយាយថាម៉ែឯងរត់តាមប្រុសហាហាប្រាប់អញមើលអញទៅជួលគេទៅជេបចំ7យប់7ថ្ងៃត្មងយីពូជអញមិនមែនរត់តាមប្រុសទេវើយអញសុកចិត្តនឹងកំមុំសាកាហើយឃើញហ៎អូមីងចេះខឹងដែរតាអើអញមានបេះដូងអញមានខ្លាំងអញមានប្រមាត់អញត្រូវតែខឹងវាប៉ះពាល់ដល់មហាកិត្តិយសរបស់ខ្មោចម៉ែអញចុះមីងនិយាយតែពីដើមគេមីងមានដឹងទេថាគេខឹងដូចជាមីងអញ្ចឹងណាឯងមកជួយកាន់ជើងមីសាយ៉ាហ្នឹងហីអញដឹងព្រោះមកពីឯងនេះស្រឡាញ់គេមែនទេអាកនមិនមែនព្រោះតែខ្ញុំស្រឡាញ់ទេប៉ុន្តែខ្ញុំអត់ទ្រាំនឹងមាត់មីងមិនបានប្រយ័ត្នជាតិក្រោយមាត់ដូចមិនជុលទៅអូតសាយ៉ាអត់សាយ៉ាហើយបោកផ្សារតិចអីខ្លះនឹងឲ្យលិតជួយកាត់បានទេណាខ្ញុំកាត់ខ្លួនឯងបានហើយបងអាណែអាហេសិងលឹបមកទិញទីលីបនេះយកមកជូនអូនសាយ៉ាណាព្រោះអីឡើងថាថ្ងៃនេះជាថ្ងៃគម្រប់ខួបអ៊ំសម៉ាលីបអូសតលបឲ្យទាំងអស់ណាស៊ីអីគឺណាក់ចេះស៊ីអុយទិញទៅអស់អត់ប្រដៅដែរសុំជពាក់សិនសុំជពាក់សិនយកទៅណាឯងសុំជពាក់ឲ្យជពាក់ទេថាមិនឲ្យជពាក់ទេជពាក់ក៏យកសិនដែរឈប់សិនតន់ឲ្យលុយទៅណាអត់មានលុយទេជពាក់សិនអូណាសាយ៉ាសាយ៉ាគីឡាងណាណាសាយ៉ាអូសាយ៉ាទេបើឲ្យអូសាយ៉ាគេអានេះគឺកងវ៉ាន់អពីដងហារតីរបស់ឡាន់សុំទទួលយកផងចាយកទៅអូសាយ៉ា ហើយយ៉ាយលីបាអូវិញស៊ីអាក់ជីងយលីបានេះក៏បានដែរអូសាយ៉ាអាយកទីសានេះតូនណាអូអោណាអូនសាយ៉ាយកទៅយកសាយ៉ាសាយ៉ាសាយ៉ា សាយ៉ាសាយ៉ាអូ យ៉ាងម៉េចគ្មានអាយកទេហ៎បើគ្មានអាយកទេឲ្យមកខ្ញុំមក ជួយមីងបាំងទេមីងកងកែបទុកឲ្យអាមេអូវិញលីអជាងអូហាអូ យ៉ាងម៉េចដែរលទ្ធផល លទ្ធផលសោតអាកិតឈឹងទៅបង អាចចំណែកអូវិញណាគឺអត់មីងសុងលេនៅតែមីងសងឃឹមជីនេះកែ អើយកើតហើយនៅសុក អូយលោកពុកមកសួរខ្ញុំឲ្យខ្ញុំស្ដាយយ៉ាងម៉េចទៅបើខ្ញុំនៅជាមួយលោកពុកដែរណា សុកចិត្តទៅស្កាត់អបអបអញនេះអាចៃលើមិនក៏បន្តផ្ទះ ចូលលឺអាម៉ាត់ ឡើយបកាពីអូនសាយ៉ាខ្លាចខ្មោចព្រាយអាបបយាយីអូនសាយ៉ាណាអែ ដូចគ្នាអូគេជីមីចាលងចិត្តតែមួយគង់របស់អង្គសាយ៉ាត្រូវតែមានសិទ្ធគ្រប់បែបយ៉ាងអញ្ចឹងហើយកាលណាមីងរូកអូនណាគុំថាឡាយអាប់សូម្បីតែជីដងអាប់ក៏មិនហ៊ានបោជឹកដែរវ៉យ អាម៉ាត់អើយលឺកាលដារកកលចោខួតដែរអែតិចឯងអួតគ្មានក្លឹបសារដែរអែអូយអាប់អត់ប្រាឡាយជួយឡាត់តអែបតាឡាត់មើលមិនឃើញអូនតាយ៉ាតាជាអាប់ចឹង ហើយក៏មិនឲ្យអូមើលឃើញយើងថាជាអាប់ បើមិនដែរអាចទៅទៅឃើញយើងថាជាអាប់ ជួយលឺពីណែក្លៀងមិនក៏មើលមិនឃើញថាជាអាប់ឡា អូមានរឿងអីទៅហ៎ហេចេញអាប់ដែរណាទៅ ទៅបាត់ហើយ ខំប្រឹងឡើង អូយពីយកហើយមិនកុំព្រមកោសចឹង ខំប្រឹងទៀតឡើង រុងរឿងរុងរឿងឯណាកូនខ្ញុំកូនខ្ញុំអត់តោះការទេរុងរឿងយមក ចា ប្រាប់ប្រពន្ធខ្ញុំហ៎ មិនមែនទេទៀនសេដ្ឋីនេះគាត់រុងរឿងកើតកូនមិនរួចក៏ឃើញអាបហោះមកក៏គាត់ដាច់ខ្យល់ស្លាប់ខ្លួនឯងទេមិនមែនខ្ញុំជាអ្នកសម្លាប់ទេទៀន អ្នកណាជាអាប នាងនឹងហើយជាអាបចាំវាទៅបងប្អូន មែនហើយលោកសក្ខីនាងនឹងហើយគឺជាអាបបើមិនចង់ទេណាច្បាស់ជាស្លាប់មនុស្សនេះអស់ហើយចង្រៃអត់ក្បាត់ពេញទាំងភូមិមែនទេបងប្អូនអូយនាងអាបនាងអាបចង្រៃ លោកសក្ខីបងប្អូនអើយបងស្រីខ្ញុំមិនមែនជាអាបទេលោកសក្ខីជួយគាត់ផងគាត់មិនមែនជាអាបទេហេតុអីក៏មកចាប់គាត់បែបនេះ ស្រេចទៅពួកបងប្អូនយល់ឃើញទៅចោះនាងអាប អាប់ច្បាស់តា បងប្អូនមានផតាំងអីដែលមកចត់អូនសាយ៉ានេះជាអាប់ យើងមើលឃើញនឹងភ្នែកក្បាលជាប់ពោះវៀនភ្នែកលៀនមើលឃើញគួរឲ្យខ្លាច តែនៅពេលនេះអមមានឃើញទេសាយ៉ានៅទីនេះសាយ៉ាមានអាប់មកពីណា កែភ្នែករបស់លិនទាំងគូក៏បានឃើញដែរគឺអូនសាយ៉ាមានតែក្បាលទេខ្លួនមិនដឹងទៅណាទេអែហោះលឿនណាស់អែ មែងហើយមែងហើយអូយហោះវែវកាក់មុខអូណាគួរឲ្យព្រឺព្រួយគីឡើងណាស់ណា អូក្រៃពួកឯងស្រឡាញ់នឹងដែរ មិនស៊ីឡាញ់មិនស៊ីឡាញ់ទេ នៅតែពេលស្រឡាញ់គេមិនបានក៏កាត់ឡើងដើរនិយាយដើមគេមែនទេលោកសេដ្ឋីបងប្អូនទាំងអស់គ្នាទីនេះគ្មានអាបទេសូមជ័យទៅផ្ទះវិញចុះកុំឲ្យយើងដឹងឲ្យសោះណាថានាងម្នាក់នេះជាអាប លោកសេដ្ឋីនិងបងប្អូនទាំងអស់គ្នាឥឡូវនេះយើងវិលត្រឡប់ទៅផ្ទះវិញអាចចាប់ពីពេលនេះតទៅពេលយប់យើងត្រូវនាំគ្នាខ្លំមើលអាបណា អាចឆេកលែប។ គុកថ្ងៃណាអបវៈពវៀនឯងទេ ណែអាម៉ាក់លឺពីយ៉ាក្លងតទីថ្ងៃណាមួយអាប់លកកជាក់គឺគីនងអញមិនខាងឡើយ និយាយអាសរោមានក្លឹបសា ណែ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 អាពីឯងនឹងក្រែស្រឡាញ់នឹងអាប់ហ្នឹងឯងមិនក៏មិនទៅតាមទៅមកឈរមើលតែដើមទ្រូងនាងហ្នឹងទៅមិនទៅតាមហើយនេះបាក់ពួកអាគេត្រូវចាប់នាងនឹងសោះហ្នឹងណា អាម៉េចហុយអាពីឯងមិនក៏មិនទៅ នេះចាប់ទៅទៅ ជឿឡើងនៅដល់ណាទៀតលោកអើយលោកកូនសយាសយា ហេតុអីក៏មានរឿងបែបនេះ ព្រមលិខិតខ្ញុំមិនយល់ទេហេតុអីថាហេតុអីពេលដែលខ្ញុំចោទសួរតែគ្មានអ្នកណាឆ្លើយទេ ខ្ញុំឆ្លើយជំនួសក៏បានជីវិតគឺបែបនេះឯងសាយា ឯងពិតជាអាបដូចគេចោទមែនទេ ខ្ញុំមិនដឹងទេ អសំជើអេនេះទុកអីលិនទុកអីលិន លិនពិបាកមើលណាឃើញស្កៃស្កៃឃើញស្កៃស្កៃយំពិបាកចិត្តណាស់អេសលិនមិនដែលឃើញស្កៃស្កៃយំទេអេស មនុស្សឈួតគាត់អីឡាប់ស្តិអេណែលិនឮគេថាបងស្រីខ្ញុំជាអាបមែនទេអាតាមពិតគាត់មិនមែនអាបទេខ្ញុំនេះហើយជាអាបអាបគឺខ្ញុំ អើយព្រះអាឡាណាជួយព្រះអាឡាផងអាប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 អូយឯណាសងលិនសងលិនសងលិននៅណាអើយសងលិនអើយអាបអាបអាប អ្នកណាជាអាបអ្នកណាជាអាបហ៎ គឺញ៉ាសាយ៉ានោះឯងលោកសុថៃនេះគឺនិយាយផ្អាប់ពេញទាំងភូមិមួយលហាច់ដែរលោកសុថៃនេះដងរឿងស្លាប់ព្រោះតែលួបបលឹងនៅឃើញអា ស្លាប់ស្លាប់ហើយព្រះសិអាមេត្រីអើយជួយប៉ុន្តែអញណាមើលមុខមីសកាឯងយូរយូរវាអាក្រក់ជាងអាទៅទៀត ណម៉ែពេលណម៉ែផាំកំណត់ខ្ញុំតើណម៉ែមានអាការៈបែបណាដែរ ម៉ែចាញ់កូនក្អួតអើយក្អួតណែកាលម៉ែមានកំណត់កូនឯងម៉ែគ្មានចង់ឆៃអីក្រៅពីដុំថ្មចក្រាននោះទេថាឆ្ងាញ់អូយឆ្ងាញ់ អូយស្លាប់ហើយស្លាប់ហើយលោកសេដ្ឋីនេះអីក៏ចង់អីអាក្រក់អាក្រែងម៉ងម៉ងមានតែកូននឹងកូនប្រែតកូននៅហួរមកចាប់ មីសៅកែហងឯងជេរអញឬក៏ដាក់ផ្ដាសា អាចចេតនាទេលោកសេដ្ឋីនេះ ម៉ែ បាក់ចេកមួយទៀត នាងនួនចិត្តតែក្អួតចង្អោ បកមកខ្ញុំសង្ស័យតាគឺនាងនួនផើមហើយម៉ែច្បាស់ជាមានចៅហើយឃើញទេទ្រព្យសម្បត្តិទាំងអស់គឺធ្លាក់មកលើចៅរបស់ម៉ែកាលពីមុនគិតថានឹងបានទៅលើកូននាងរុងរឿងពាក់កណ្ដាលឥឡូវវាក៏ងាប់បាត់ទៅនៅសល់តែចៅម៉ែមួយគាត់ ផាំយ៉ាងម៉េចទៅម៉ែបើខ្ញុំមិនដែលបានរួមដំណេកជាមួយនួនផង ស្លាប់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 ហេតុអីទៅកូននេះ7ខែហើយណា ពេលដែលកូនបំរុងរួមដំណេកជាមួយនាងគឺមានពោះធំណាស់វាមករំខាន អូយស្លាប់ហើយស្លាប់ហើយលោកសុថៃនេះពោះនោះច្បាស់ជាប្តីនាងនួនជាមិនខានទេ អូយបាត់ចំពុះមីសៅកែកូនអញគឺជាប្តីនាងនួនប្រហែលជាសហាយរបស់វាហើយណែកូនម៉ែសង្ស័យតែដូរជាដូនរបស់វាទេគឺស្រឡាញ់គ្នាជាមួយនឹងពោះកេងកងអូយមិនចង់លឺមិនចង់ដឹងមិនចង់យល់អីទាំងអស់ អូយលោកអាយលោកប្លែកណាស់មនុស្សនឹងពោះយកគ្នាយ៉ាងម៉េចទៅអូយលោកអាយបើចង់ដឹងតើតនាងសាកាឯងសាកជាមួយទៅវាដឹងហើយ អូយមិនសាកទេមិនសាកទេជាមួយនឹងពោះនោះបើសិនជាគ្មានអ្នកស្រឡាញ់ណា សៅកែសុកចិត្តអត់ប៉ុន្តែថាមិនត្រូវដែរបើសិនជាលោកប្រុសសុកមកស្រឡាញ់សៅកែសៅកែសុកចិត្តឲ្យលោកប្រុសសុកសាមីថ្លើមដោះមកម៉េះអូយអត់ទេលោកសេដ្ឋីនេះសៅកែដឹងថាភ្នំខ្ពស់អើនៅចាំថាមានភ្នំខ្ពស់ដែរតាកូនត្រូវតែធ្វើរឿងមួយណាសុកកូនមិនត្រូវនៅស្ងៀមទេវាខូចកិត្តិយសពូជអម្បូររបស់យើងដល់ប៉ុណ្ណេះឆ្ងាយមាត់ហើយជាខ្មៅឬជាមនុស្សខ្ញុំទេដែលត្រូវសួរយាយអញជាមនុស្សទេវើយសង្ស័យតែយាយជាអាបទេអញមិនមែនជាអាបទេអញជាមនុស្សដែលត្រូវប្តីបោះបង់ចោលគេក្បាត់ទៅមានស្រីថ្មីទៀតអើគឺកាត់ណាគឺកាត់ណាតែទៀតវានឹងចាយសម្បត្តិរបស់វាហើយវានឹងរលាយវាគឺកាប់ដូចគេអញចឹងស្លាប់ក៏ពិបាកស្លាប់រស់ក៏ពិបាករស់ហើយនរណាធ្វើឲ្យយាយឈឺចាប់ថ្ងៃក្រោយឯងកុំតែដឹងទេបងមេឃនួនបងមេឃអត់នឹកបងណានួនអត់នឹកបងណាបងក៏នឹកអូនដែរណានួនបងនឹកអូនណាស់ប្រពន្ធសម្លាញ់ចានួនអូនមានកូនទេចាអូនមានកូនហើយមានកូនទេគឺជាកូនរបស់បងអូនអត់បានរួមដំណេកជាមួយនេះសុកទេកូនបងនួនពុកលោកឪពុកមានចៅហើយនួនអូនរក្សាកូនយើងបានល្អណាអូនណាចាបងកុំបារម្ភអីអូននឹងថែរក្សាគេបានល្អបំផុតនួនអូនគឺជាជីវិតរបស់បងណាបើគ្មានអូនទេក៏គ្មានបងនៅក្នុងលោកនេះដែរកុំឃើញទេគឺវាលួចមកមានសហាយព្រះអើយតើវាជាមនុស្សឬក៏ជាបិសាចខ្ញុំដឹងថាត្រូវធ្វើច្បាច់ហើយម៉ែគេណាហ៊ានបាស់ក្នុងឱកាសអីទៅកូនណែណែបងចង់និយាយរឿងមួយជាមួយសាយាល្ងាចណាស់ហើយខ្ញុំគិតចង់លាកូនត្រឡប់ទៅផ្ទះហើយហេសាយាជប់សិនបងចង់ប្រាប់អូនថានៅយប់នេះអ្នកស្រុកគេនឹងធ្វើការពិសោធន៍ជាមួយអូនហើយបងបារម្ភពីអូនខ្លាំងណាស់កូនជឿដូចគេទេថាខ្ញុំជាអាបបងមិនជឿទេនៅយប់នេះបងនឹងទៅការពារអូន សាយាសាយាបងស្រឡាញ់អូនស្រឡាញ់អូនខ្លាំងណាស់សាយាបងនិយាយមិនចេញទេបងនិយាយមិនចេញទេសាយាបងឆាត់ឆៃបងស្រឡាញ់អ្នកណាគេអូយអ្នកនាងម្ចាស់ឆាត់ឆៃបរិយាយមិនចាញ់ទេប៉ុន្តែគេថាខ្លួនទៀតកុំតោងដៃខ្លីកុំឈោងស្វាអោបនំតែនាងឆាត់ឆៃកង់ស្វាចាក់ហោលើចុងថ្នោតអ្នកនាងម្ចាស់ថ្ងៃស្អែកយើងទៅវត្តណាដែរវត្តមេឃឆាត់ឆាយសំស៊ូនមើលយកផ្លែឈើទុកលើផ្ទះទៅក៏ប៉ុន្តែយើងប្រាប់ថាយកទៅអ្នកនាងម្ចាស់តែចាប់បងបងដឹងថាអូនស្រឡាញ់មីខ្លាំងណាស់តែបងមិនចង់គេនិយាយថាបងជាអ្វីដែរខ្ញុំបានប្រាប់បងហើយថាសេចក្តីស្រឡាញ់របស់ខ្ញុំមិនអាចផ្ដល់ជូនបងបានទេបងយល់ថាបងនេះគ្មានវាសនាដូចជាមេឃទេតែពេលនេះបងចង់ប្រាប់អូនថាបងព្រមទទួលថាបងគឺជាអ្នកចាញ់គ្រប់យ៉ាងទាំងអស់នៅថ្ងៃស្អែកនេះបងនឹងធ្វើខ្លួនជាព្រះវេស្សន្តរដាក់ទាននិមិត្តរីឲ្យតាព្រាមបងជូនអូនទៅជួបមេឃហើយប្រគល់អូនទៅឲ្យគេវិញសុកនួនអរគុណដែលបងបានយល់ពីជម្រៅនៃសេចក្តីស្នេហាថាវាមានតម្លៃប៉ុណ្ណាសេចក្តីឈឺចាប់របស់បងវានៅតូចជាងសេចក្តីស្នេហាបរិសុទ្ធរបស់នួនទេអូនសាយាមានការអីដែរដែលមករកខ្ញុំទាំងយប់សាយាយប់នេះបងមកការពីអូនអរគុណណាស់បង្កនដែលបងបានជួយខ្ញុំរហូតមកមិនចាំបាច់គុណស្រ័យអ្វីទេប៉ុន្តែខ្ញុំសូមប្រាប់សាយាថាខ្ញុំស្រឡាញ់សាយាស្រឡាញ់ជាយូរមកអ្វីៗដែលបង្កនធ្វើចំពោះអូនអូនយល់គ្រប់យ៉ាងចុះបើថ្ងៃក្រោយអូនមានរឿងអីកើតឡើងនោះបង្កនបងសូមសន្យាថាបងស្រឡាញ់អូនមួយជីវិតឲ្យបងស្បត់ក៏បានដែរមែនណាយប់នេះជាយប់ថ្ងៃ15កើតអូនសូមសារភាពប្រាប់បង្កនថាចិត្តនិងសេចក្តីស្រឡាញ់របស់អូនអូនបានប្រគល់ជូនបរិសម្នាក់រួចទៅហើយក៏ប៉ុន្តែបរិសនោះគេមិនបានទទួលយកនៃសេចក្តីស្រឡាញ់នោះទេហើយអូនក៏មិនបានយកវាត្រឡប់មកវិញដែរតែឥឡូវនេះអូននៅសល់តែសម្បកបេះដូងមួយតែប៉ុណ្ណោះឲ្យតែសម្បកបេះដូងនោះនៅស្អាតបរិសុទ្ធបងសប្បាយចិត្តទទួលយកសាយាអូនដឹងទេបងស្រឡាញ់អូនស្ទើរឈួតទៅហើយតែបងគ្មានសេចក្តីក្លាហានហ៊ានសារភាព នៅយប់នេះបងដាច់ចិត្តទម្លាយវាចេញមកថាបងស្រឡាញ់អូនខ្លាំងណាស់អូនសាយានៅយប់នេះបងសូមថ្នាក់ថ្នមអូនថ្នាក់ថ្នមអូនអស់មួយជីវិតហេតុអីកូនសាយាធ្វើបែបនេះហេតុអ្វីទៅឈប់បារម្ភទៅបងបងស្រីខ្ញុំចឹងនេះឯងបងជួយគិតខ្ញុំទៅមើលតើត្រូវជួយគាត់តាមវិធីរបៀបណាទៅបងស្ទើរតែមិនជឿទេសាយាធ្វើបែបនេះដើម្បីអ្វីទៅខ្ញុំក៏អត់បានដឹងដែរបងបងមិនយល់ទេណែបងប្អូនទាំងអស់គ្នាណាយើងថានាំគ្នាមកចាប់អាបយកមកឲ្យបានរួចចុះហេតុអីនាំគ្នាប្រដៅអាបនោះហត់រួចអូតកែបនេះណាឃើញច្បាស់នឹងភ្នែកប្រកាសជានាងសៃយ៉ាននឹងហើយដែលសៃអាបនឹងលើកើក្រមនោះលោកអនុប្រធានដល់ម្ល៉េះផងណាឃើញមិនច្បាស់កំញាក់ចិញ្ចាមអូយយើងឃើញច្បាស់ណាស់លោកអនុប្រធានភូមិជឿងកែបទៅកែបឃើញច្បាស់ណាស់អូឡើយឃើញបនគេឡើយបន្តអញយាយផងណែខេងពួកឯងទាំងពីរហ្នឹងស្រឡាញ់នាងសៃយ៉ាអាបហ្នឹងមិនក៏មកដកក៏ទៅតាមវាទៅហ៎អញចេញលើទេពីមុងវាពីសែងអាឡូវាពីសែងវាមកបាញ់តាមកលៈទេសៈណាកងកែបម៉ាខ្ញុំមិនខ្លាចទេតែខ្ញុំខ្មាស់គេណាស់នៅពេលដែលអ្នកស្រុកគេនិយាយថាបងជាអាបហេតុអីក៏អូនធ្វើបែបនេះប្រាប់បងមកខ្ញុំមិនចង់ធ្វើទេបងកូនខ្ញុំមិនចង់ធ្វើទេឥឡូវនេះសូមបងទៅប្រាប់អ្នកស្រុកទៅថាខ្ញុំគឺជាអាបទេកុំអីបងកូនបងស្រីខ្ញុំត្រូវការបងបងមិនត្រូវស្លាប់ចោលខ្ញុំទេបងកូនបងកុំទៅប្រាប់អ្នកស្រុកអីខ្ញុំខ្លាចគេសម្លាប់បងស្រីខ្ញុំបងស្រីខ្ញុំត្រូវការបង Mm-hmm. ដល់ហើយនៅឆ្លងផុតអូននេះដល់ហើយបងស៊ូបងឆាប់ប្រាប់អញភ្លាមមកតើកូនក្នុងពោះនេះវាជាកូនរបស់អ្នកណាហ៎ហ៎ក្រែបងសុកបានហេតុថាខ្ញុំនឹងបងមេស្រឡាញ់គ្នាហើយបងក៏កំពុងនាំខ្ញុំទៅជួបបងមេដែរហេតុអីក៏បងសុកសួរខ្ញុំអញ្ចឹងវាងាយទៅហងឯងគិតណាស់ទៅហើយមីស្រីកោទៀតហើយអញក៏ចង់ដឹងដែរថាអាកូននៅក្នុងផ្ទៃពោះរបស់នាងឯងវាផ្ទុកជាពណ៌អីនេះខ្លួនឯដងហងឯងនេះវាផ្ទុកណាស់ស្មោះស្ម័គ្រយ៉ាងម៉េចទៅខ្លួនអញចេះតែសម្លាប់ហងឯងចោលអញសម្លាប់ហងឯងចោលនេះខ្លួននេះខ្លួនអញសម្លាប់ហងឯងចោលអញសម្លាប់ហងឯងចោលជប់ខ្ញុំអើខ្ញុំសូមបងខ្ញុំសូមជប់ជួយផងអញសម្លាប់ហងឯងចោលអញសម្លាប់ហងឯងចោលចង់រត់ទៅណានេះគេយើងផងហ៎ទៅណានេះខ្លួនមកអញនឹងសម្លាប់ហងឯងចោលមកអញសម្លាប់ហងឯងចោលអញសម្លាប់ហងឯងចោលនៅស្ងៀមសិនបងប្អូននៅស្ងៀមសិននៅបងប្អូនមិនបាច់ដឹកផ្ទះខ្ញុំទេចង់ចាប់ចង់សម្លាប់ឬក៏ចង់ធ្វើយ៉ាងណាតាមចិត្តបងប្អូនចង់ពីព្រោះខ្ញុំជាអាបអូនាងសារភាពហើយហ៎អាបមុខមាត់ស្អាតដែរណាអូយតែใจចូលប្រាប់អ្នកសារសិន哈哈，啊，真面老傻明顶啊，傻精知射到啲㗎，啊呢安啊啲啊，啊啲啊叔叔吧，啊嗱，我愛餅មួយកាណាបាត់អើយបាត់ថោកបាត់អើយបាត់តែខ្ញុំចង់ទេអើវិញគីឡៃលោកកនគីឡៃលោកកនមានទីងទេបងប្អូនទាំងអស់គ្នាបងស្រីយើងសញ្ញានេះគឺជាអាបតែតិចនោះបញ្ចុកនេះប្រយ័ត្នឆ្លងអាបចឹងហើយបានជាលិតយកបត់បលលួព្រោះខ្លាចអាបនឹងវាវាក់បត់លិតអស់បងម៉ាត់និយាយគ្មានការប៉ាត់បងម៉ាត់យកមន់មកលក់ដើម្បីយកលុយទៅសងថ្លៃជុលមន់ចាញ់គេថ្ងៃមុននោះអាអូអាឡោះអាបោចនេះអាឯណាលុយជំពាក់អូនេះឯណាបត់នេះឡានេះយកបត់នេះមកលក់ដើម្បីយកលុយសងឯងនឹងតាឥឡូវយកលុយអត់តាអូជំពាក់លុយឲ្យមកឲ្យលិនសុំមន់មួយមកទុកធ្វើមួយនេះឯងជួយមីងបាំងទេអាឡោះអេមកពីឯងនឹងតាបាយកាអស់អាលីងលោកដាច់ទេលោកមិនដាច់មិនក៏ចាំបាច់យំធ្វើអីយ៉ាបាច់ទៅស្នេហាជាមួយអាពីបិទរសជាតិយ៉ាងណាដែរបាយប្លែកហើយបាយជាជ្រុំបងវិញណែខែនេះខែដែរបន្តិចទៀតអាកតច្បាស់ជាចេះដកកដូចនាងសាច់ចាដែរហើយឯងធ្លាប់គេវាយចំកញ្ចំមាត់ទេអាមាត់ស្អុយឯនេះអាក្រក់ជាងអាប់ដែលគេកំពុងតែស្អប់នោះទៅទៀតអេឆប់លួចឆប់ដោអូនស្អីយ៉ាងលឿនចាំបានណាលឿនទៅអាមីងអាប់ទៀតហើយអាគៀងសមមកអាប់ដែរបាយឲ្យលឿងឡើងមកទៀតអងឲ្យតមកអាប់អាប់ឆ្លងអាប់ឆ្លងអាប់បាច់ឆ្លងអីបាត់សុទ្ធហើយបាទ ដុតវាទៅវាជាអាដុតវាទៅដុតទឹកវាទៅមែនហើយដុតទឹកវាទៅមែនហើយវាជាអាដុតទៅឆាប់ដុតអត់ទេបងប្អូនអត់ទេបងប្អូនអត់ទេស្ដាប់ខ្ញុំសិនទេសូមបងកុំបែកគាត់អីខ្ញុំសូមអង្វរបងប្អូនកុំធ្វើបាបនាងអីនាងមិនមែនជាអាប់ទេអានេះវាមិនបានទេចាំមើលបន្តិចទៀតណានៅក្នុងភូមិយើងនេះទេកុំមុខជាទៅជាអាប់មែនបកក៏ទាំងស្រីទាំងប្រុសហោះទាំងអស់គ្នាហ្នឹងអូយគួរខ្លាចណាស់លោកអើយបងប្អូនអើយមេតាកំដិតបងស្រីខ្ញុំអីខ្ញុំជាកូនកំព្រាគ្មានអ្នកណាទីពឹងក្រៅពីបងស្រីខ្ញុំទេខ្ញុំអះអាងមិនស្ងាត់ទេថានាងមិនមែនជាអាប់ទេលោកប្រធានភូមិខ្ញុំសូមបងកុំសម្លាប់គាត់អីពុកជួយនាងផងទៅមេកែមេតាជួយនាងផងអកនមโนសញ្ចេតនារបស់កូនពុកយល់ប៉ុន្តែនាងសៃយ៉ាគឺជាអាប់មិនអាចទុកបានទេមែនហើយលោកប្រធានភូមិត្រូវធ្វើលើចំហភាពយុត្តិធម៌ការងារមិនអាចបុកបញ្ចូលមនោសញ្ចេតនាស្នេហាបានទេអូយតែបើពេញភូមិមិនស្រឡាញ់ទេតែស្រឡាញ់នាងអាប់ពុកបើសិនជាពុកសម្លាប់នាងពុកសម្លាប់ខ្ញុំសិនទៅថ្មីត្បិតតែនេះជាអាប់ប៉ុន្តែនាងមិនដែលធ្វើបាបអ្នកណាទេចាំដាំដែលហេតុអីក៏អស់លោកដាក់ទោសនាងបែបនេះជាចាច់មែនបានទេកូនអត់ដឹងថាបងស្រឡាញ់អូនខ្លាំងណាស់តែក្តីស្រឡាញ់របស់យើងត្រូវបានបញ្ចប់ក្នុងថ្ងៃនេះហើយអត់ទេសៃយ៉ាបងនឹងស្លាប់ជាមួយអូនដែរសៃយ៉ាបងមិនត្រូវស្លាប់ចោលអូនទេបងបើបងស្លាប់ជាមួយអូនមានន័យថាបងមិនស្រឡាញ់អូនទេកូនកូនបើបងអាណិតនឹងស្រឡាញ់អូនបងសន្យាជាមួយអូនបានទេកូនទោះជាមួយលៀនមកកោតសន្យាក៏បងព្រមដែរបងត្រូវចិញ្ចឹមនិងថែរក្សាអូនសៃយ៉ាឲ្យបានល្អជំនួសអូនផងខ្ញុំសូមបងប្អូនកុំសម្លាប់នាងអីខ្ញុំសូមបងប្អូនកុំធ្វើបាបនាងអីខ្ញុំសូមកំដត់នាងអីខ្ញុំសូមបងប្អូនកំដត់នាងអីខ្ញុំសូមបងប្រាប់ពួកគេទៅកុំអត់ដុតនាងអីបងជួយនេះបងទៅបងកុំអីខ្ញុំសូមបងប្អូនទាំងអស់គ្នាអូនសាយ៉ាបងរងចាំអូនបងសាយ៉ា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 អូនសាយ៉ាបងរងចាំអូនរងចាំអូននៅទីនេះបងសាយ៉ាតើឲ្យអូនរស់នៅជាមួយអ្នកណាបងសាយ៉ាបងសាយ៉ានេះស្រីចង្រៃនេះស្រីផិតក្បត់ហើយអមេឲ្យជួយហ៎ជួយហ៎អមេគេជួយហ៎គេជួយហងឯងមិនទាន់ទេអញនឹងសម្លាប់ហងឯងចោលនឹងកូនហងឯងចោលមិនឲ្យសល់ពូជទេសងអើយសងស្រីផិតក្បត់ទុកហ៎ហ៎មិនថោកទៀតឲ្យអញទុកហ៎អញសម្លាប់ចោលចាំសងបងសងសម្លាប់ចាំអាពូជសងបងសងមកទៅពូជាណាកូនយើងក៏ពូពូនេះអត់បានពូជាណាពូជាណាកូនវាសិតពូកូនវាសិតពូពូជាណាជួយបងពូជាណាពូជាណា អើពោះជួយបងជួយបងបងសូមវិញ្ញាណក្ខន្ធពុកនិងម៉ែជួយថែរក្សាអូននួនផងអញឈ្នះឯងហើយអញឈ្នះឯងហើយអាមេឃព្រោះពេលនេះអញត្រូវតែសម្លាប់ឯងទៀតអាមេឃអាចង្រៃយើងធ្វើអីខុសចំពោះឯងសោកធ្វើអីខុសគឺឯងដណ្ដើមសេចក្តីស្រឡាញ់ពីអញមួយជីវិតនេះឯងមានប្រៀបលើអញតែរហូតទោះបីជាយើងមានឈាមជ័រពុកតែមួយក៏ដោយតែអញចាញ់ឯងតែរហូតប៉ុន្តែពេលនេះអញត្រូវឈ្នះឯងអញត្រូវឈ្នះឯងឈួតហើយឈួតហ៎អូកុំហេតុអីក៏ជ័យសម្លាប់គេបើអញមិនសម្លាប់វាវានឹងសម្លាប់ឯងអាមនុស្សមានកាក់ជាមាវាមិនសាក់រស់នៅលើផែនដីនេះទេនួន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 កូនយើងទៅណាមិនក៏មិននៅបែបនេះទៅវិញលោកម្ចាស់ចេញឡើងទៅផ្ទះធំធ្នមខ្ពស់លោកម្ចាស់កូនយើងទៅណាគេឡើងឋានសួគ៌មែនទេអ្នកនាងទៅបានសោកហើយសូមលោកម្ចាស់ឈប់គិតទៀតទៅតើពួកនាងជាអ្នកណាលោកម្ចាស់លែងស្គាល់ពួកខ្ញុំហើយខ្ញុំឆាតឆាយខ្ញុំសំសួនណាលោកម្ចាស់បងបិសាចអ្នកណាខ្លាចណាស់អ្នកណាខ្ញុំខ្លាចណាស់អើយឯងជាស្អីជាបិសាចមែនទេទេខ្ញុំជាមនុស្សទេបងអើយយកក្បាលសិតតែបងខ្ញុំគឺមេឃណាមេឃណាបងមេឃតែលោកអើយមករកអ្នកណាដែរខ្ញុំមករកនួនជាប្រពន្ធរបស់ខ្ញុំណានួនហើយណាអ្នកនាងនួនស្លាប់បាត់ហើយហ៎ថាម៉េចនួនស្លាប់ខ្ញុំមិនជឿទេប្រពន្ធខ្ញុំមិនស្លាប់ចោលខ្ញុំទេហេតុអីក៏នាងស្លាប់ដោយសារអ្នកប្រសពសម្លាប់អ្នកនាងខ្ញុំមិនជឿទេពួកនាងឯងក៏យកប្រពន្ធខ្ញុំទៅលាក់ទុកនៅណាយកនាងចេញភ្លាមមកនួននៅណាបើមេឃមិនជឿមេឃទៅមើលភ្នំអ្នកនាងនួននៅក្រោមដើមឈើក្បែរគាត់ស្ទឹងទៅមិនពិតទេនួនពិតជាស្លាប់ចោលខ្ញុំមែនណាចាអ្នកនាងស្លាប់យ៉ាងអណោចអធមណាស់នួនតែក៏អត់ភ្លេចពាក្យសន្យាអូនស្លាប់ចោលបងនួនណាដែលក៏អូនភ្លេចពាក្យសន្យាបងទៅរកអូនហើយនួនអូយស្អីមកទៀតហើយលោកឆៃថៃដកមានរិទ្ធគង់នៅមានថ្ងៃនេះដែរណោះយើងហ៎យើងជាប្រពន្ធដើមលោកម្ចាស់ឯងគេជាប្រុសដែលមានបេះដូងរយពាន់គេបោះបង់យើងចោល។ ដោយគេចាត់ទុកថាយើងជាមនុស្សឈួតប៉ុន្តែថ្ងៃនេះគឺគេម្នាក់នេះហើយជាមនុស្សឈួតវិញនោះនួនប្រពន្ធសំឡាញ់បងតរអូនហើយនួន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 អូនពិតជាស្លាប់ចោលបងមែនណានួននួនប្រពន្ធសំឡាញ់នួនអូនក្រៃអូនសន្យាថានឹងរស់នៅជាមួយបងឯនួននួននួនប្រពន្ធសំឡាញ់នួនបងមិនជឿទេអូនពិតជាស្លាប់ចោលបងមែនទេនួននួនបងស្រណោះណាស្រីអញស្រីនួនប្រពន្ធសំឡាញ់ហើយក៏អូនស្លាប់ចោលបងយ៉ាងនេះនួននួនអើយនួនយកបងទៅជាមួយបងនួនបងស្រឡាញ់អូនបងស្រឡាញ់អូននួននួនអូនធ្លាប់សន្យាជាមួយបងថាអូនមិនទៅណាចោលបងទេអូនថាទោះជាមានឧបសគ្គឬរនាំងបណ្ដាញណាក៏ដោយចោលហើយដែរក៏ពេលនេះអូនភ្លេចពាក្យសន្យានួននួនគ្មានទេថ្ងៃជួបនួនយកបងទៅនៅជាមួយអូនផងនួននួនបងស្រឡាញ់អូនបងមិនទៅណាចោលអូនទេបងនៅទីនេះថែរក្សាអូននួនបងថាបំពេញចិត្តស្រីនួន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 បងមិនទៅណាចោលអូនទេបងសន្យាថាបងស្រឡាញ់អូនតែម្នាក់គត់បងមិនប្រែប្រួលទេនួនបងនៅទីនេះជាមួយអូនប្រពន្ធសម្លាញ់អូនសន្យាថាអូននឹងមានកូនជាមួយបងជួយណាកូនបងនួនឯណាកូនបងកូនបងនៅណានួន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 បងស្រឡាញ់អូននួនស្បត់ទៅដូចជីវិតថាមិនបាច់បែថ្ងៃនេះគ្មានស្នេហ៍រួមគ្មានខ្លឹមសា